ឡូឡូបងប្អូននេះឃើញអាត់ស្ពៃអូយល្អមែនតើស្ពៃនេះស្ពៃនេះយកមកធ្វើស្ពៃជ្រក់បងប្អូនហើយព្រឹកមិញយើងខ្ញុំទៅផ្សារហ្នឹងដោយសារខ្ញុំទៅផ្សារហ្នឹងវាចំមានកន្លែងមួយកន្លែងគាត់លក់ល្អមែនតើស្ពៃហ្នឹងណាហើយ1គីឡូ29កាក់ទេបងប្អូនហើយបងប្អូនណាចង់ញ៉ាំស្ពៃជ្រក់អាចទៅផ្សារទិញធ្វើបានហើយស្ពៃជ្រក់មិនពិបាកធ្វើទេបងប្អូនហើយចំពោះនាងខ្ញុំអាហ្នឹងណាបើអ្នកផ្សេងក៏អត់ចេះធ្វើអាហ្នឹងអាចមើលតាម YouTube ហើយយើងអាចរៀនបានធ្វើស្ពៃជ្រក់ធ្វើមិនចាំបើគេថាពាក្យចាស់គេនិយាយថាចេះពីរៀនមានពីរកតោះតែយើងប្រឹងប្រែងទៅមើលប្រឹងប្រែងទៅរកបានយើងមានហើយយើងប្រឹងប្រែងទៅធ្វើបានយើងចេះបើយើងគិតថាអត់ចេះមួយម៉ាត់យើងអត់ទៅធ្វើក៏យើងអត់បានរបស់មកញ៉ាំដែរអញ្ចឹងនាងខ្ញុំក៏កាលនៅនៅស្រុកខ្មែរនាងខ្ញុំក៏អត់មានអ្នកចេះធ្វើអីដែរគឺខ្ញុំមានបងស្រីពីរនាក់គាត់អ្នកគ្រប់គ្រងរឿងថាចានឆ្នាំងចក្រានអញ្ចឹងណានេះខ្ញុំនៅតែផ្ទះនៅតែផ្ទះទៅរៀននឹងចេញពីរៀនមានបាយស្រាប់ស្រាប់ប៉ុន្តែខ្ញុំមកដល់នៅស្រុកគេនេះខ្ញុំនិយាយមែនស្អីក៏ខ្ញុំចេះធ្វើដែរតែឆ្ងាញ់មិនឆ្ងាញ់អានឹងមិនដឹងប៉ុន្តែក៏ខ្ញុំមើលតាម YouTube ដែរបងប្អូនព្រោះអីឥឡូវសម័យឥឡូវសម័យកុំព្យូទ័រសម័យអ៊ីនធឺណិតអញ្ចឹងណា YouTube ដាក់ឲ្យយើងមើលគឺអឺស្រួលមែនតើយើងអត់ចេះអីយើងចង់ធ្វើម្ហូបអីយើងអាចទៅចូលមើលក្នុង YouTube យើងសេចចូល YouTube បានណាបងប្អូននាងខ្ញុំក៏ចឹងដែរនាងខ្ញុំអត់ចេះទេតែខ្ញុំការទៅខ្ញុំចង់ហូបអីខ្លះខ្ញុំចង់ធ្វើអីមួយគឺខ្ញុំចូលមើលក្នុង YouTube ហើយចាំមិនថាមនុស្សយើងមិនកើតមកចេះស្រាប់ទេបើយើងមិនរៀនក៏អត់ចេះដែរគេថាចេះពីរៀនមានពីរកចឹងណាហើយយើងមិនទៅរៀនក៏យើងមិនចេះបើយើងមិនទៅរកក៏វាអត់មានដែរហើយដូចនាងខ្ញុំធ្វើស្ពៃជ្រក់នឹងដែរអ្នកខ្លះថាអូយខ្ជិលចង់ញ៉ាំតែខ្ជិលធ្វើខ្ញុំថាអានឹងមានតែអត់ទេបើថាចង់ញ៉ាំឲ្យខ្ជិលធ្វើមានតែអត់ហើយអ្នកអត់ចេះអាចមើលតាម YouTube បានបងប្អូននាងខ្ញុំក៏មើលតាម YouTube ធ្វើដែរធ្វើដំបូងយើងទិញដូចនាងគឹងខ្ញុំទិញច្រើនយើងទិញឲ្យថា2គុំ3គុំយកមកធ្វើសាកអញ្ចឹងណាហើយយើងមើល YouTube ទៅគេបរៀនយើងធ្វើមិនខ្លះអីខ្លះយើងមើលតាមហ្នឹងទៅណាបើយើងអត់មើលយើងមិនដឹងហើយនេះខ្ញុំក៏ធ្វើតាមគេទៅធ្វើដំបូងអញ្ចឹងខ្ញុំចូលមើលហើយខ្ញុំរៀនតាមអញ្ចឹងហើយក៏ខ្ញុំអនុវត្តតាមធ្វើបានម្ដងយើងចំណាំហើយសំខាន់បំផុតគឺយើងដាក់អំបិលនេះយើងត្រូវចាំបំផុតអារឿងដាក់អំបិលបងប្អូនដាក់អំបិលធ្វើម៉េចយើងចំណាំថាលើទឹកយើងដាក់ដូចមានកាមួយអាកាសខ្ពស់បងប្អូនកាសខ្ពស់វាមានដាក់ប្រមាណលីត្រប្រមាណលីត្រឧទាហរណ៍ថាលើយើងដាក់កាហ្នឹងវាដាក់2កាឧទាហរណ៍ចាដូចទឹក5លីត្រអញ្ចឹងណាទឹក5លីត្រហើយអំបិលយើងដាក់ដូចជាស្ព្រាបាយយើងអាស្ព្រាបាយយើងហូបហ្នឹងបងប្អូនឧទាហរណ៍យើងដាក់5ស្ព្រាឬ4ស្ព្រាយើងត្រូវចាំថាលើកក្រោយយើងដាក់4ស្ព្រាដល់យើងភ្លក់មើលរៀងសាបគឺយើងរៀងប្រៃយើងចាំថែមបើសិនជាយើងដាក់ច្រើនប្រៃពេកដែលយើងយកមកជ្រក់ជ្រក់នឹងអត់ឆ្ងាញ់ហើយក៏អត់ជូរដែរបងប្អូនទៅវាមិនដឹងទៅជាមិនទេអាហ្នឹងណាហើយចំណាំហើយសំខាន់ផុតគឺយើងត្រូវចាំត្រូវចាំដៃអាយើងដាក់ដាក់គ្រឿងនឹងហ្មងបងប្អូនយើងដាក់អំបិលដូចជា5ស្ព្រាលើក្រោយយើងដាក់ទឹក5លីត្រទឹក5ស្ព្រាទៀតអឺសំទោសអំបិល5ស្ព្រាទៀតចឹងទៅអានឹងយើងចាំដៃខ្លួនយើងបងប្អូនតើយើងចាំដៃបានយើងអាចធ្វើទៅវាជក់ទៅវាឆ្ងាញ់ណាបើអ្នកខ្លះគាត់ធ្វើគាត់ចេះតែធ្វើធ្វើតែគាត់អត់ចាំដៃថាដាក់អំបិលប្រមាណក៏ដាក់ប៉ានស្មានតែអានឹងបើនាងខ្ញុំគឺចំណាំដៃគឺអំបិលហើយនឹងទឹកខ្ញុំចំណាំដៃរបស់ខ្ញុំហើយខ្ញុំចំណាំទឹកថាទឹកហ្នឹង5លីត្រខ្ញុំដាក់អំបិល5ស្ព្រាបាយដែរហើយខ្ញុំភ្លក់មើលតើវាសាបប្រៃបើសាបយើងដាក់ថែមបើប្រៃយើងថែមទឹកទៅហើយកុំភ្លេចបងប្អូនដូចដាក់ប៊ីចេងបន្តិចបានហើយខ្ញុំដាក់បន្តិចដែរប៊ីចេងមិនមែនអត់ទេអញ្ចឹងទៅជ្រក់យើងធ្វើមកឆ្ងាញ់ណាបងប្អូនយើងយកតែលាងតែទឹកហើយញ៉ាំទៅទេលេងក៏បានដែរបើយើងចង់លាយគ្រឿងក៏លាយមិនលាយក៏បានដែរនឹងជ្រក់នេះខ្ញុំធ្វើរាល់ដងគឺអញ្ចឹងហើយបងប្អូនខ្លះគាត់គាត់ចូលចិត្តរៀងជូរទៅទុករៀងយូរថ្ងៃបើនាងខ្ញុំអត់សូវដោយដោយអត់សូវមែនទេចូលចិត្តជូរដែរដោយសារខ្ញុំចង់ទុកទូទឹកកកបានយូរខ្ញុំធ្វើអត់ហ៊ានសូវជូរខ្លាំងទេខ្ញុំដាក់ចូលទូទឹកកកហើយបើសិនតែយើងធ្វើជូរខ្លាំងដាក់ទូទឹកកកទៀតយើងទុកអត់បានយូរទេទុកតែមួយអាទិត្យឬវាទៅជាជូរខ្លាំងយើងញ៉ាំអត់កើតហើយខ្ញុំតែខ្ញុំភ្លក់មើលរបៀបថាខ្ញុំខែតិចខ្ញុំធ្វើប្រហែលជា5ថ្ងៃវាជូរគឺខ្ញុំភ្លក់មើលជូរមកល្មមហ្នឹងគឺខ្ញុំស្រង់ចេញខ្ញុំចាក់ទឹកចោលខ្ញុំយកទៅកាកវាកាកស្ពៃហ្នឹងទុកញាត់ចូលកឡទៅដាក់ចូលទូទឹកកកខ្ញុំអាចទុកបានមួយខែអានឹងមួយខែអត់អត់អត់ខូចទេបងប្អូនតែបើសិនណាកុំអាប្រឡាក់ពេលដែលយើងចង់ញ៉ាំចាំយើងយកមកលាយគ្រឿងនឹងក្បួនទុកនឹងខ្ញុំណាតែបើបងប្អូនធ្វើជូរខ្លាំងពេលបានតែពេលហូបឯណាបងប្អូនដល់ពេលដែលយើងទុកទុកអត់បានយូរឯទុកបានថាត្រឹម មួយអាទិត្យចាស់និយាយថាមួយអាទិត្យទៅ5ថ្ងៃគឺវាចាប់ផ្ដើមជូរកាន់តែខ្លាំងកាន់តែខ្លាំងវាធ្វើឲ្យស្ពៃយើងវាជូរខ្លាំងយើងវាពិបាកញ៉ាំហើយបើនាងខ្ញុំធ្វើជូរមកល្មមខ្ញុំដាក់ទូទឹកកកឲ្យដោយសារខ្ញុំចង់ទុកបានយូរដាក់ទូទឹកកកទៅមុខទៀតវាទុកបានយូរដល់ហើយមុំតែយើងចង់ញ៉ាំមិនទាន់អស់វាជូរខ្លាំងល្មមល្មមយើងយើងត្រូវការហ្នឹងហើយបងប្អូនហើយស្ពៃជ្រក់អឺបើចំពោះនាងខ្ញុំខ្ញុំចូលចិត្តធ្វើហើយខ្ញុំធ្វើខ្ញុំចូលចិត្តជាមួយនំបញ្ចុកនំអីចឹងណាដូចពងត្រីពងអីចង្ការទៅនឹកឃើញទៅស្ពៃជាមួយសាច់ជ្រូកចៀនសាច់អីចឹងចិត្តតែមានដែរបងប្អូន ហើយបងប្អូនខ្លះគាត់ធ្វើក្បួនខុសៗគ្នាបងប្អូនខ្ញុំជឿជាក់ក្បួនម្នាក់ម្នាក់ធ្វើស្ពៃជ្រក់គឺក្បួនខុសគ្នាខ្ញុំខ្ញុំសួរគេតែគេថាអូគេធ្វើរបៀបចេះហើយខ្ញុំធ្វើរបៀបខ្ញុំគេធ្វើរបៀបគេហើយគូឆ្ងាញ់គឺមួយបែបមួយយ៉ាងម្នាក់ដែរអញ្ចឹងណាយើងធ្វើរបៀបយើងគឺឆ្ងាញ់របៀបយើងគេធ្វើរបៀបគេគេឆ្ងាញ់របៀបគេអញ្ចឹងណាបងប្អូនហើយនិយាយមកស្ពៃមែនមិនទៅសើមិនបានបងប្អូនអូយល្អមែនតែនល្អល្អណាស់ហើយនិយាយទៅស្ពៃហ្នឹងក៏វាចិត្តអស់វាចិត្តចង់វាចិត្តអស់ដែរហើយបងប្អូនអារដូវខែស្ពៃនេះវាចង់ចិត្តចប់ដែរហើយបើថាបងប្អូនណាចង់ញ៉ាំទេអាចទៅផ្សារទៅទិញយកមកធ្វើបានហើយបងប្អូនយើងធ្វើទុកពី3គុំយើងធ្វើទុកញ៉ាំទៅគ្រាន់តែបានត្រីអាំងយូរយូរមកកាលអញ្ចឹងណាឬក៏យកមកឆាសាច់ជ្រូកឆាសាច់គោអញ្ចឹងទៅបងប្អូនអាហ្នឹងណាហើយវាមិនទៅពិបាកធ្វើប្រហែលទេមើលតាម YouTube ទៅបងប្អូននាងខ្ញុំក៏មើលតាម YouTube ដូចគ្នាដែរ OK អរគុណច្រើនសម្រាប់វីដេអូនាងខ្ញុំហើយខ្ញុំក៏វាម្នាក់ចេះដឹងច្រើនដែរគាត់ថាចេះតិចតួចយើងអាចយោបល់នាងខ្ញុំប្រហែលខ្ញុំប្រាប់ប៉ុណ្ណឹងតែបើបងប្អូនគិតថាចង់ច្បាស់លាស់ជាងនឹងទៀតបងប្អូនអាចទៅមើលក្នុង YouTube ពួកគេបរៀននៅក្នុងនឹងមានដែរអញ្ចឹងណាហើយខ្ញុំធ្វើខ្ញុំតាមក្បួនខ្ញុំហើយខ្ញុំប្រាប់បងប្អូនក៏តាមក្បួនខ្ញុំធ្វើដែរ OK អរគុណច្រើន bye bye ជម្រាបលាជូនពរសុខភាពល្អ bye bye.